សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបើកបង្ហាញសម្រាប់បងប្អូនក្មួយស្រីស្រីប្រៀបសវៈសុទ្ធតែស្រស់ស្អាតជាការពិតណាស់មានប្រិយមិត្តមិនច្រើនទេដែលស្គាល់ពីមុខមាត់សមាជិកក្នុងក្រុមគ្រួសាររបស់កំពូលតារាចម្រៀងលំដាប់ជួរមុខលោកប្រៀបសវៈព្រោះជារឿយៗតារារូបនេះពិតជាមិនងាយបើកបង្ហាញពីជីវិតឯកជនក្នុងគ្រួសារឲ្យមហាជនបានស្គាល់នោះទេប៉ុន្តែអ្វីដែលធ្វើឲ្យទស្សនិកជនមិត្តអ្នកគាំទ្រមានការភ្ញាក់ផ្អើលនោះចំពោះមុខមាត់បងប្អូនកូនក្មួយស្រីស្រីរបស់លោកព្រឹបសវត្តនិងភរិយាតាមពិតគឺសុទ្ធសឹងតែជាស្រីស្អាតនិងមានរូបរាងស្លីមលយមិនចាញ់តារាម៉ូដែលមួយចំនួននោះទេជាក់ស្ដែងបើងាកមកចាប់អារម្មណ៍មើលលើរូបសម្រស់អ្នកទាំងអស់គ្នានោះវិញម្នាក់ម្នាក់ពិតជាស្រស់ស្អាតខ្លាំងជាពិសេសស្នាមញញឹមស្រស់របស់ពួកគេគឺគួរឲ្យទាក់ទាញខ្លាំងតែម្ដងគ្រាន់តែឃើញរូបភាពទាំងអស់នេះហើយភ្លាមក៏មានអ្នកគាំទ្រជាច្រើនលន់មាត់សរសើរមិនឈប់ថាពីសម្រស់ដ៏ស្រស់ស្អាតរបស់បងប្អូនកូនក្មួយលោកនិងភរិយាព្រោះក្រៅពីមានកូនប្រុសស្រស់សង្ហាទាំង3រូបហើយគ្រួសារលោកក៏នៅមានក្មួយស្រីស្អាតស្អាតជាច្រើនអ្នកទៀតផងចា៎គឺពិតជាស្រស់ស្អាតមែនទែនជាកំពូលតារាចម្រៀងលោកព្រៀបសវត្តមិនត្រឹមតែមានកូនប្រុសទាំង3ដែលមានរូបរាងសង្ហាតែប៉ុណ្ណោះនោះទេចាថែមទាំងមានក្មួយស្រីដែលសុទ្ធសឹងតែមានសម្រស់ស្រស់ស្អាតទាំងអស់ចាគឺដូចជាតារាម៉ូដែលអញ្ចឹងចាគឺស្រស់ស្អាតមែនទែនចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាសូមអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា